ទស្សនកិច្ចជនជាទីមេត្រីស្ត្រីដំបងបំផុតប្រចាំទ្វីបអាហ្វ្រិកលោកស្រីងូស៊ីអូកុនជូអ៊ីវ៉ាឡាអាចនឹងក្លាយជាប្រធានថ្មីនៃអង្គការពាណិជ្ជកម្មពិភពលោក WTO គាត់ជម្រាបថាប្រធានាធិបតីអាមេរិកលោកជូបៃដិនបានបង្ហាញការគាំទ្រយ៉ាងខ្លាំងចំពោះបាយកភាពរបស់លោកស្រីបន្ទាប់ពីរដ្ឋមន្ត្រីពាណិជ្ជកម្មកូរ៉េខាងត្បូងបានដកខ្លួនចេញពីការប្រកួតប្រជែង អ្នកការទូតនីជេរីយ៉ាលោកស្រីអ៊ូស៊ីអូកុនជូអ៊ីវ៉ាឡាទំនងជាត្រូវបានកំណត់នៅថ្ងៃច័ន្ទសប្តាហ៍នេះថានឹងក្លាយជាស្ត្រីអាហ្វ្រិកដំបូងគេបង្អស់ដែលត្រូវមកដឹកនាំអង្គការពាណិជ្ជកម្មពិភពលោកហៅកាត់ថា WTO នេះបានតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅរសៀលថ្ងៃច័ន្ទទី15ខែកុម្ភៈឆ្នាំ2021អង្គការពាណិជ្ជកម្មពិភពលោកហៅកាត់ថា WTO បានកោះប្រជុំក្រុមប្រឹក្សាពិសេសមួយដែលអតីតរដ្ឋមន្ត
ប្រធានាធិបតីលោកโจไบเดนបានគាំទ្រយ៉ាងខ្លាំងចំពោះបេក្ខភាពរបស់លោកស្រីអង្គូស៊ីបន្ទាប់ពីរដ្ឋមន្ត្រីពាណិជ្ជកម្មកូរ៉េខាងត្បូងលោកស្រីយូមយ៉ុងហ៊ីបានដកខ្លួនចេញពីការប្រកួតប្រជែងក្រោយទទួលបានការគាំទ្រពីរដ្ឋបាលរបស់លោកไบเดนលោកស្រីអង្គូស៊ីអូគុនโจអ៊ីវ៉ាឡាបានថ្លែងការពីថ្ងៃទី6ខែកុម្ភៈកន្លងទៅថាខ្ញុំទន្ទឹងរង់ចាំការបញ្ចប់ដំណើរការនេះសម្រាប់អង្គការ WTO វិញក៏មានសេចក